សូមស្វាគមន៍ដែលចូលមកកាន់ Channel Don Bosco ជាទីមេត្រីសម្រាប់ថ្ងៃនេះផងដែរខ្ញុំបានវិលត្រឡប់មកជួបពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនសាជាថ្មីម្ដងទៀតហើយក៏បានលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាមានឆ្នាំជូតនៅក្នុងផ្ទះប្រៀបដូចមានមាសមួយកេះធំអញ្ចឹងដែរអញ្ចឹងហើយចំពោះពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំជូតឬមួយក៏ពុកម៉ែបងប្អូនណាដែលមានបាទសមាជិកណាម្នាក់មិនថាបងប្អូនឬក៏អ្នកផ្ទះយើងដែលជាម្ដាយឬក៏ឪពុកនោះទេឲ្យតែគាត់កើតនៅក្នុងឆ្នាំជូតគឺគាត់នោះប្រៀបដូចជាមាសបាទមួយកេះធំអញ្ចឹងសម្រាប់នៅផ្ទះរបស់ពុកម៉ែបងប្អូនចំពោះការទូទាយនេះដែរបាទគឺឆុត 100% ទូទាយដោយលោកគ្រូចិនដល់ល្បីឈ្មោះដែលគាត់បានសរសេរនៅលើគេហទំព័រមួយបាទដល់ល្បីគឺមានឈ្មោះថាបាទតៃវ៉ាន់ Subscribe អញ្ចឹងកុំអោយខាតពេលយូរខ្ញុំបាននឹងធ្វើការជម្រាបជូននៅអត្ថបទបាទទាំងស្រុងដូចតទៅផ្អែកលើការទូទាយរបស់បាទតៃវ៉ាន់ Subscribe បានប្រាប់ឲ្យដឹងថាមនុស្សដែលកើតនៅក្នុងឆ្នាំជូតជាប្រភេទមនុស្សរឹងរូសបាទចរិតស្ដាច់ហើយចង់ធ្វើអ្វីតែងតែបាទសំយងក្បាលធ្វើភ្លាមភ្លាមតែម្ដងមិនសូវជាបានគិតឲ្យបានវែងឆ្ងាយនោះទេតែចំពោះរឿងអនាគតរបស់គេវិញគឺគេបានគិតវែងឆ្ងាយខ្លាំងណាស់ទោះជាយ៉ាងណាក៏ដោយមនុស្សដែលកើតនៅក្នុងឆ្នាំជូតនេះមានចំណុចល្អមិនតិចទេគឺរស់រាយមើងម៉ាត់ស្ងប់ស្ងាត់គួរឲ្យទុកចិត្តគួរឲ្យស្រឡាញ់និងបាទងាយមិនពឹងពាក់កាលបើបាទអ្នកមកពឹងពាក់នោះចេះអែបអបលួងលោមឬចាក់ខ្សែបាទឲ្យច្រើនបន្តិចព្រោះមនុស្សឆ្នាំបាទជូតនេះបើកាចបាទរៀងបាទតក់មកបន្តិចបើស្លូតវិញនិយាយថាធ្វើឲ្យមនុស្សចង់នៅក្បែរបាទអត់ចង់ដើរចោលមួយជំហានណាឡើយស្របជាមួយគ្នានេះដែរមនុស្សប្រុសមនុស្សស្រីដែលកើតនៅក្នុងឆ្នាំជូតនេះពូកែមានរឿងគិតច្រើនបាទអន់ចិត្តច្រើននិងអប់សុខច្រើនហើយបើគេចូលចិត្តធ្វើអ្វីគឺចូលចិត្តខ្លាំងបំផុតលុះឈប់វិញគឺស្ងាត់ឲ្យឆឹងតែម្ដងអញ្ចឹងហើយយើងឃើញថាបាទពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូតសម្រាប់បាទឆ្នាំថ្មីឆ្នាំ2019នេះលោកអ្នកដែលមានកំណត់ឆ្នាំជូតនេះគឺបាទឃើញថាល្អមែនតែនចំនួនចំពោះចំណុចល្អល្អដែលលោកគ្រូចិនបាទអឺខាលីខិនដែលគាត់បានសរសេរនៅលើគេហទំព័រគាត់បានបកស្រាយយ៉ាងច្រើនសន្ធឹកសន្ធោពីចំណុចល្អល្អរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតហើយគាត់ក៏បានបាទប្រាប់ទៀតថាអ្នកដែលមានបាទអ្នកផ្ទះដែលមានកំណត់កើតនៅក្នុងឆ្នាំជូតនេះប្រៀបដូចមានបាមាសមួយកេះធំអញ្ចឹងដោយសារតែបែបនេះហើយ
កាលបើគ្រួសារណាមួយបាទមានបាទអ្នកដែលកើតនៅក្នុងឆ្នាំជូតនេះជាសមាជិកគ្រួសារនោះនឹងមានរឿងល្អបាទកើតឡើងជានិច្ចគឺត្រង់ថាឆ្នាំជូតនេះស្រឡាញ់ស្អាតគេនឹងធ្វើឲ្យផ្ទះសំបែងដែលគេរស់នៅនោះស្អាតជានិច្ចហើយមួយវិញទៀតគឺគេបាទមើងម៉ាត់ហេតុនេះហើយគេនឹងធ្វើតែរឿងបាទដែលមានប្រយោជន៍ដល់ក្រុមគ្រួសាររបស់គេជានិច្ចបើក្រុមគ្រួសារគេបាទមានបញ្ហាគេមិនឈរអោបដៃមើលនោះទេគេនឹងរុះរះស្វាត់ស្វែងប្រញាប់ប្រញាល់រិះរកវិធីជួយដោះស្រាយយ៉ាងឆាប់រហ័សហើយរឿងណាដែលគេជួយមិនបានគេនឹងបាទប្រឹងប្រែងរិះរកមនុស្សដទៃមកជួយឲ្យទាល់តែបានមនុស្សដែលកើតនៅក្នុងឆ្នាំជូតនេះគឺជាសមាជិកមួយរូបដែលចង់បានការសរសើរពីក្រុមគ្រួសារចំពោះបាទការហ៊ានលះបង់គ្រប់បែបយ៉ាងរបស់គេដើម្បីឲ្យតែក្រុមគ្រួសាររបស់គេរីកចម្រើនទៅមុខមានសេចក្តីសុខនិងមានសុភមង្គលជានិរន្តរ៍នាថ្ងៃអនាគតដោយសារតែបាទភាពក្លាហាននិងមើងម៉ាត់និងការចេះគិតគូរវែងឆ្ងាយចំពោះអនាគតរបស់គេនេះហើយតើមនុស្សដែលកើតនៅក្នុងឆ្នាំជូតនេះនឹងក្លាយទៅជាបាទបុគ្គលដ៏ឆ្នើមម្នាក់អ្នកជំនួញដ៏ជោគជ័យម្នាក់ជាមួយនឹងទ្រព្យធនមាសប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ផងដែរចំពោះត្រណមម្យ៉ាងចំពោះមនុស្សដែលកើតនៅក្នុងឆ្នាំជូតគឺមិនត្រូវមានអំនួតខ្លាំងពេកទេចំពោះបាទអ្វីដែលខ្លួនមានឬបាទសមត្ថភាពពិសេសរបស់ខ្លួននឹងមិនត្រូវមានគំនិតបាទរិះគន់អ្នកដទៃបាទក្នុងនៃចរណែនឈ្នានីសជាដាច់ខាតអ្នកត្រូវតែគិតរឿងល្អល្អឲ្យបានច្រើនហើយវានឹងអាចបាទកើតឡើងពិតមែនព្រោះអ្នកជាមនុស្សមានពងជាទេវតាតាំងពីកំណើតរាល់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូតប្រសិនបើបាទក្នុងឱកាសឆ្នាំថ្មីឆ្នាំ2019នេះរាល់ពុកម៉ែបងប្អូនដែលមានបំណងប៉ងប្រាថ្នានៅថ្ងៃអនាគតនោះប្រកបជាទទួលបាននៅបាទសម្រេចជាក់ជាមិនខានដោយសារតែបាទទេវតាទ្រពទេវតាសំណាងដែលចាំជួយពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូតធ្វើឲ្យលោកអ្នកនឹងទទួលបាននៅបាទសេចក្តីសម្រេចបាទរាល់ការប៉ងប្រាថ្នាទទួលបាននៅសុភមង្គលបាទក្នុងក្រុមគ្រួសារបាទហើយមានលុយកាក់ហូរហៀរជាក់ជាមិនខានអញ្ចឹងសូមពុកម៉ែបងប្អូនបាទដែលមានបងប្អូនក៏ដូចជាសមាជិករបស់ពុកម៉ែបងប្អូននៅក្នុងផ្ទះដែលមានកំណើតកើតនៅក្នុងឆ្នាំនេះសូមជួយបាទបួងសួងក៏ដូចជាបែរបន់ជំនួសគាត់ផងដើម្បីឲ្យបាទទ្រពលៀបដែលបំរុងធ្លាក់មកលើពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូតនេះទទួលបានទាំងអស់គ្នាច
ំពោះការជម្រាបជូននៅបាទអត្ថបទនេះផងដែរគឺត្រូវបានបញ្ចប់សង្ឃឹមថាបាទពុកម៉ែបងប្អូនដែលគ្រប់គ្រងរូបចម្បាតសូមជួយបាទចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាទហោរាសាស្ត្រជារៀងរាល់ថ្ងៃព័ត៌មានតកតងជាមួយនឹងសុខភាពនិងសម្រស់ក្បួនទូទាយមួយចំនួនដែលខ្ញុំបាននឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាពីខ្ញុំនៅមូស្គូក៏សូមជូនពរដល់ពុកម៉ែបងប្អូនបាទក្នុងឱកាសបាទឆ្នាំថ្មីឆ្នាំសកលឆ្នាំ2019នេះសូមឪពុកម៉ែបងប្អូនរកស៊ីទទួលទានមានបានបាទទាំង12ឆ្នាំតែម្ដងឲ្យជួបតែមនុស្សល្អល្អប្រសិនមកពុកម៉ែបងប្អូនបាទមានបំណងប៉ងប្រាថ្នាអ្វីសម្រាប់ពុកម៉ែបងប្អូនទាំង12ឆ្នាំនោះកុំភ្លេចបាទជួយបួងសួងបែរបន់បាទក៏ដូចជាជួយអនុមោទពីខ្ញុំដល់មូស្គូសូមអរគុណនិងសូមជម្រាបលាយើងនឹងវិលមកជួបគ្នានៅឱកាសក្រោយទៀតបាទសូមអរគុណ